ខ្ញុំបាទសូមជម្រាបសួរនេះគឺថាបងប្អូនលោកអញ្ជើញមកលេងបាទណែបងប្អូនស្រីនេះកិនលោកនៅអូស្ត្រាលីបាទហើយដល់បាទណែម្នាក់បងប្អូនណែបងប្អូនខ្ញុំឬក៏បងខ្ញុំបាទបាទបងប្អូនស្រីបាទលោកនៅភ្នំពេញទេបាទលោកអញ្ជើញមកលេងបាទណែនេះបងប្អូនស្រីពៅនៅភ្នំពេញដែរបាទបងប្អូនអត់ទៅឈ្មោះអីដែរបាទណែវីរាណែ អរិយារាអរិយារាអត់ទៅណែមានកូនចៅហ្នឹងណាខ្ញុំមានចៅហើយអមអាយយ៉ូខ្ញុំខ្មាស់ដល់ហើយចុះណានៅក្មេងបានមានចៅមកបែបលោកកាតាំងពីអាយុ4ដល់មើលទៅបានអីចឹងណែបងត្រីបានកូនចៅម៉ានណាបានកូនទី2បងកូនទី2អត់ទាន់មានចៅវិញអូចាញ់ប្អូន ដល់គេនៅអត់ទៅឈ្មោះអីដែរអារីអំណែនឈ្មោះអារាបាទសាន់នីបាទណែសាន់សាយសាន់នីបាទថ្ងៃបាទពលឺគេថាកាត់មានពលឺរាល់ថ្ងៃហ្មងបងអត់មានណែលងទេបាទសាន់នីបាទណែអូស្ត្រាលី นั่งวันทานั่งไงบัดทุบบองโอนประกาศไอ้ซ้อมเจียงไปนะบ้านมือเลี้ยเป็ดเต๋อนั่งไงเบสแฟรนด์บัดเบสแฟรนด์อัดตัวเจียงมาหมันไงบุ้มบุ้ยใครวาวบ้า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 
ายมาจานพองเจ๊นะบ่านั่นไงอ๋อจังไงเกิดซ่อมเกลือบดแบบแบบตะเกียบเน่บ้านเน่ยมจะเรียบบองได้เป่าเน่บ้านกันเอาเท็กซัสเอาแฟรงคลินบ้านยมลังตะลิงสเตทบ้านยมบ้านตะลิงเอาแต่กัดบ้านกันเอาไตรกัดสลอไตรปองไตรทมทมนับบองโอนอยช่างงไอ้ยมไพ่ไตรมาสาวแคโรไลนาวิงเตียบบ้านเน่อ่างไอ้ไพ่ไตรน้องเมาเวลึกกะโหลเลยพาวដល់អញ្ចឹងវាទាខ្ញុំបាទលើស2ផោនវាទាខ្ញុំ100ដុល្លារបាទដល់អញ្ចឹងបាទដល់អញ្ចឹងខ្ញុំដកវាចេញដកវាចេញយកទៅដាក់នៅធុងស្រាមសុំថងអ្នក cleaner ណាយយកទៅដាក់ធុងស្រាមដល់ប្រពន្ធខ្ញុំមកពីតកុនវិញថាប្តីគឺរឿងអីប្តីឲ្យចោលត្រីថ្លៃប្រពន្ធខ្ញុំទៅយកចេញពីធុងស្រាមគេដាក់ថងហើយត្រៃនោះប្រពន្ធខ្ញុំដាក់កម្មយកមកដល់ថាអត់មានខាតអត់មានបាត់អីទេបាទអត់មានដាក់ចឹងហើយត្រី2ថោយកគេ100បាទអូយទៅលើឲ្យទៅលើបាទតាមពេញណាតាមពេញយើងត្រូវដាក់2ម្នាក់ទៅឲ្យមកបុកណាតែយើងមកឲ្យយក1 2នាក់អូចឹងណែយើងអត់ដឹងយើងយល់ថាណែ2នាក់មកឲ្យយើងយកប៉ណ្ណឹងយកទៅមកបុកចឹងគេមិនថាអីណាចឹងណាដល់នេះវា count by personយ៉ាងវាតាណែម្នាក់យកម្នាក់ញ៉ែណាអានេះយកបានមូឲ្យថងហ្នឹងទៅថងប្លាស្ទិកមួយទៀតកាន់ទៅម្ដងនេះកម្មឡើងកប៉ាល់ហោះនេះឲ្យបោះគ្នាទៅអីម៉ែអើយយកមកដល់ហើយអញអើយណែនៅណែសោតក្រឡាញ់ណាញ៉ាំលបូតបាទអរគុណលោកម្ចាស់ត្រីបាទបាទតែយកមកដល់នៅបរិយមកសុខមកទៀតហ្នឹងចឹងហីអើណាអូឡើយសំជួរវិធីយកមកយើងដាក់ cooler ឬយើងដាក់អី cooler ហើយណាដាក់អស្ចារ្យហើយគេណាអាកកនោះព្រមបីរួចទៅដាក់បាក់ណៃដាក់ពីលើមកអាហ្វូមនោះអា cooler នោះណែមុនដំបូងយើងដាក់អាស្នោវាហ្នឹងហើយដាក់ពូត្រីរួចទៅព្រមបីរួចទៅហើយយកធុងកណ្ដាស់មួយមកដាក់ពីណៃយកអានេះច្រកចូលទៅអូខេអានេះអត់ឈួរមកអូអត់ឈួរមកអមតាដាក់អាស្អី cooler អីយើងឈួរក្រឡាអូខេណែអរគុណបាទណែពេលវេលាក៏អត់ថែមដែរកិនជើងទៅណែខាងណែទៅជីណូរីបាទដល់អញ្ចឹងបាទពេលវេលាក៏អត់ត្រឹមដល់ដែរបាទសូមអរគុណច្រើនដែរបងប្អូនដែលតាមដានវេទយកខ្ញុំបាទណាបាទអរគុណណា